ើទៀតគុំអាយនៅនេះទីសតហាកំពុងបានរាវនៅយឺតអត់ស្មានអត់ស្មានចាំអត់ទេណាត្រៃជុំអាសៀនជិះជូវីនេះចុះជុំអស់ហ្នឹងមិនដឹងរបស់ប្រឹកមើលថាទៅជក់ណាស់ឆ្ងាយនេះខ្ញុំផាយមកអត់ទៅទេតែត្រៃទៅត្រៃវិញទៅជក់ដែរលុយដល់ផងចង់ទៀតអើពេលនៅសិនផ្សាយពេលពីដែរឯងពីនេះធានវាទេធ្វើវារត់ទៅស្រាប់ប្រឹកទេថាទីនេះប្រឹកទាំងធម្មតា